យោសួស្តីអ្នកអានថ្ងៃនេះស្វាគមន៍សម្រាប់ការវល់ត្រឡប់មកវិញចឹងឥឡូវនេះគឺយើងមកធ្វើការបកស្រាយអំពី Naraka: Blad Point តើនឹងមិនចេញនៅទូរស័ព្ទដែររីតិចឹងកុំអោយអ្នកខានពេលឆ្ងាយ Let's get into the video សួស្តីអ្នកអានថ្ងៃនេះគឺយើងនឹងមកស្វែងយល់ខ្លះៗទាក់ទងជាមួយប្រភេទហ្គេម Battle Royale Hardcore មួយដែលផ្លៃពីគេមែនទេហ្គេមនេះមានឈ្មោះថា Naraka: Blad Point ដែលវាជាប្រភេទ Battle Royale Game វាមិនមែនជាលក្ខណៈបាញ់គ្នាណាតែផ្ទុយទៅវិញគឺជាលក្ខណៈបែបកັບចាក់អតបុរានជាមួយនឹងទូអងដែលមានរស្លអញ្ចឹងណាមានទូអងផ្សេងៗអញ្ចឹងណាហ្គេមនេះទទួលបានការចូលចិត្តពីក្រុម user សឹងតែ100%ដូច្នេះវាទទួលបានការ rating 9.10នៃការលេងអញ្ចឹងណាហើយសម្រាប់ការ review គឺទទួលបានការ rating រហូតដល់4.4 ភាគ5វាត្រូវបានចាត់ទុកជាប្រភេទហ្គេម action adventure battle royale game ដែលផលិតដោយ24 entertainment និងត្រូវបានសហការដោយ NetEase game អញ្ចឹងច្បាស់គ្នាយើងប្រកាសជាសួរឲ្យថាហ្គេមនេះមានប្រភេទដើរមកពីប្រទេសមួយណាហើយតំណាងឲ្យប្រទេសមួយណាតាមបន្ទិជំនួយមួយនេះគឺខ្ញុំជုပ်ច្រើនមែនតើសម្រាប់ហ្គេមមួយមួយដែលយើងបានបញ្ចេញយើងស្បស្រាយទៅអញ្ចឹងណាតែជាជំនួយមួយដែលខ្ញុំគិតថាខុសមែនតើអ្នកនរគ្នាសម្រាប់ gamer មួយគេដាច់ស្ពឺតំណាងឲ្យប្រទេសណាមួយឯង អ្នកក៏ក៏មិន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  ជាយ៉ាងណាយ៉ាងចាជារបជិនក្បាតយ៉ាចូលប៉ុន្តែវាអត់មានបានតម្លាងឲ្យបែបហ្នឹងទេអញ្ចឹងយើងឈ្ងល់ថាតើការសហការរវាងក្រុមហ៊ុនណារកាជាមួយនឹងក្រុមហ៊ុនហ្គេមទូរស័ព្ទណិតអេនឹងអាចធ្វើឲ្យហ្គេមមួយនេះមាននៅលើទូរស័ព្ទអត់យើងទៅរកមើលទាំងអស់គ្នា ដំបងឡើយយើងបានឃើញនៅលើ TapTap គេបានដាក់ថាអឲ្យ register ហើយនៅដល់ច្បាស់ๆនេះលើទូរស័ព្ទ Android ចឹងណាពីព្រោះថា TapTap គឺជា store សម្រាប់លើ Android ចាស់ដៃណាល់ការ platform ມັນបានបញ្ជាក់ໄວ້សម្រាប់ការបន្លត់ទៅ game នេះសំបីតែខ្ញុំបើជាផាត់ជាមួយណាល់ការក៏ខ្ញុំបានសួរពួកអានេះដល់គេថាគឺมันតន់ច្បាស់ដូចគ្នាអព្រោះអ្នកដែលតកតមួយនេះគឺខាង marketing ផ្សេងឯងខ្ញុំចង់បញ្ជាក់ថា TapTap មិនមែនជា platform ឬមកក៏ store ផ្លូវការ នៅលើ Android ឯងគ្រាន់តែជា store សម្រាប់ចៃចាយជាមួយនឹងព័ត៌មាននៅលើ Android ក៏ដូចជាកម្មវិធីនិងហ្គេមផ្សេងផ្សេងដែលដាក់ឲ្យទាញយកទថ្លៃអញ្ចឹងរហូតព័ត៌មាននៅលើ store នេះគឺយើងអត់ត្រូវបានចាត់ទុកទៅជាច្បាស់កាលហើយចុះមូលហេតុអ្វីបានជាធ្វើឲ្យ24 Entertainment សហការជាមួយនឹងក្រុមហ៊ុន Game Tuesday Net AS យោងទៅតាមកូនដៅរបស់24 Entertainment ណាដែលគេបានធ្វើការផ្សព្វផ្សាយតាមរយៈការ Hop Red ជាមួយនឹង Net AS អូក៏បាននិយាយការសហការគឺគេចង់ឲ្យជួយពង្រឹងទៅលើទីផ្សាររបស់ណារកា Platpoint ដែលជាដំណើរការហ្គេមមួយហ្នឹងឲ្យវាបានចូលមួយពិភពលោកពីព្រោះថាហ្គេមមួយនេះមិនមែន target សម្រាប់តែមួយតំបន់ពីរតំបន់ឬមួយក៏នៅក្នុងលខលមួយទេគឺទូទាំងសកលលោកតែម្ដងចេះដែរ អរសាប់ថ្ងៃនៅតាមកាប្លេតផនគឺជាប់ចំណាក់ស្នាក់លេខ3នៅក្នុងចំណោម Battle Royale Game ផ្សេងផ្សេងដែលបន្ទាប់ពី PUBG ជាមួយនឹង Apex Legends នៅលើ Steam អញ្ចឹងណាស្របចិត្តគេមកណាតាមកាប្លេតផនគឺមិនទាន់មាននៅលើទូរស័ព្ទដៃទេអញ្ចឹងយើងមានតែរង់ចាំមើលបន្តទៀតបើសិនជាមានដំណឹងអ្វីពិសេសជំរាបជូនអ្នកទាំងអស់គ្នាខ្ញុំនឹងជំរាបជូនបន្តទៀតតើអ្នកទាំងអស់គ្នាយល់ដែរបើសិនជា Game មួយនេះចេញនៅលើទូរស័ព្ទហៅ It's locked like completes ធ្វើការ follow នៅលើ Facebook Page របស់ខ្ញុំក៏ដូចជា TikTok របស់ខ្ញុំ YouTube របស់ខ្ញុំដើម្បីព័ត៌មាន update បន្តទៀតមួយទៀតបើ ការធ្វើវីដេអូរបស់ខ្ញុំអ្នកនរអាចឆ្ល at ជា support ខ្ញុំនៅលើ Facebook របស់ខ្ញុំបានចំងាយតែ1.99ដុល្លារទេខ្ញុំមានវីដេអូឯក clusive ដែលជាបដាច់មុខសម្រាប់អ្នកនរជាជ្រងតិច so bye bye